នៅរសៀតថ្ងៃទី5ខែកុម្ភៈឆ្នាំ2026កញ្ញាលឹមមួយកិច្ចតារាសម្ដែងនិងជាប្រធានផ្នែកអាណាចក្រសិល្បៈខ្មែរនៃកម្មវិធីកិច្ចសហការកម្ពុជាសសយកោរីធានីភ្នំពេញបានរៀបចំកម្មវិធីចែករំលែកនិងអាហារសាមគ្គីជាមួយនឹងប្អូនៗខ្សែស្តេបញ្ញាពីការអូឌីសឹមនៅអង្គការ AAC និងអាយ៉ដំសាយសម្អល់ប្រធានសហភាពសហព័ន្ធយុវជនកម្ពុជារីធានីភ្នំពេញព្រមទាំងនាយករងសមាជិកសមាជិកាគ្រប់ផ្នែកទាំងអស់នៃកម្មវិធីកិច្ចសហការកម្ពុជាអាយ៉ដំទិដ្ឋថាវរិតអគ្គរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាអនុប្រធានសសយកវិស័យវប្បធម៌នៃក្រសួងវិចិត្រសិល្បៈសំណាក់ផលិតករសិល្បករ សិល្បករនីជាច្រើនរូបមានដូចជាលោកស្រីប៊ុនច័ន្ទនិមលអគ្គនាយិកាសាស្ត្រាមេឌៀអ្នកនាងស្វែងសុជាតាអ្នកនាងឌីសូឌីតាលោកអេលិចរ៉ូសាកញ្ញារចនារាវ៉ាឌីលោកព្រីនសកញ្ញារ៉េតហ្សាឌីតាមីសយូនីវើសកម្ពុជា2020និងក្រុមមូដា CIM អញ្ជើញចូលរួមផងដែរហើយបាននាំយកនៅអំណោយរបស់អាយ៉ដាំប្រធានរួមទាំងអំណោយសប្បុរសជនជាច្រើនទៀតផងដែរក្នុងនោះក៏មានការនឹករលឹកមកដល់ប្អូនៗពីការស្មារតីលោកគ្រូអ្នកគ្រូសាសានុសិស្សផងដែរ គោលបំណងនៃក្នុងកម្មវិធីនេះគឺចង់ចែករំលែកនៃក្តីស្រឡាញ់ផ្តល់ភាពកក់ក្តៅមិនរើសរើសអើងរវាងក្មេងអូទីសឹមត្រឡប់មកយកចិត្តទុកដាក់បន្ថែមចំពោះបញ្ហាជំងឺអូទីសឹមនេះក្នុងនោះក៏មានកម្មវិធីកំសាន្តសប្បាយៗរីករាយជាច្រើនពីសិល្បករដល់ប្អូនៗផងដែរផ្នែកអាណាចក្រសិល្បៈខ្មែរក៏សូមសំណូមពរដល់មាតាបិតាទាំងអស់ដែលមានកូនមានជំងឺអូទីសឹមសូមមេត្តាយកចិត្តទុកដាក់និងផ្តល់កម្លាំងចិត្តឲ្យបានច្រើនដល់ពួកគាត់
ដល់អាយឧត្តមលោកជំទាវជាភ្ញៀវកិត្តិយសនិងសប្បុរសជនទាំងអស់ឲ្យជួបតែពុទ្ធពរទាំង 4 ប្រការអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយ